一时比天大醉，你我沙场君莫笑，你无法冲冠胜四方，小龙天使幸福于你霸风状元我相随，鱼儿不问出我告诉你的三点枪，ខ្ញុំជឿជាក់ថាហូចៀនប្រកាសជាឆ្នាំផុតដល់ជោគជ័យខ្មែរហើយនឹងចុងឈុនជួយរៀបចំអាហារឆ្ងាញ់ឆ្ងាញ់ទៅបន្តិចទៀតពួកយើងជប់លៀងអបអរសាទរជ័យជំនះរបស់យើងអើចាំដំណឹងល្អពីឯងទៅយើងតោះទៅយើងទៅមើលទៅដូចជាធ្លាប់ស្គាល់ការប្រឡងដំណាក់កាលទី3ចាប់ផ្ដើមអូយពេលវេលាហើយហូហូឈៀនឆ្លងផុតហើយខ្ញុំប្រឡងជាប់ហើយអរគុណសាច់ច្បងហេហេហេសាច់ច្បងធំហូឈៀនគូសោកទៅចុះខ្ញុំប្រឡងជាប់ហើយយេសឺអ៊ីស៊ីគាន់ខ្ញុំប្រឡងជាប់ហើយខ្ញុំប្រឡងជាប់ហើយខ្ញុំដឹងតាំងពីដំបូងម្ល៉េះអបអរសាទរពួកឯងប្រជាជនពួកខ្ញុំកណាតាំង3នាក់មិនធ្វើឲ្យអស់សង្ឃឹមទេប្រឡងជាប់ហើយសមាសម្ពុទ្ធពិតជាគួរឲ្យអបអរសាទរមែនសូមអរគុណលោកគ្រូពូអរគុណស្អីទៅអាត្មាមានសន្តិការហើយអាត្មាគ្រាន់តែចង់ឲ្យវត្តស្ងប់ស្ងាត់តែប៉ុណ្ណោះកុំធ្វើពុតអីញញឹមបន្តិចក៏មិនសង្កត់ដែរញញឹមមួយទៅលោកគ្រូពូញញឹមទៅអាក្រក់មើលជាងសាយទៅទៀតអេហេអេត្រាស៊ីអ៊ីមិនក៏មិនឃើញយ៉ងឈុននឹងម្ដាយឯង
ហើយយ៉ាងខ្ញុំបាននិយាយឲ្យថាបើសិនជាពួកយើងប្រឡងជាប់ម៉ែខ្ញុំនឹងធ្វើអាហារឆ្ងាញ់ឆ្ងាញ់ឲ្យពួកយើងហូបបានហៅប្រជាជនពួកខ្ញុំកណាប្រញាប់ទៅជំរាបដូនជីសិនបាទខ្ញុំលាសមាសំពុតអ្ហាទៅទៅទៅហើយយ៉ាងណាពួកយើងប្រឡងជាប់ហើយប្រឡងជាប់ហើយប្រសាងណាប្រឡងជាប់ហើយប្រឡងជាប់ហើយយេអ្នកគ្រូអ្នកគ្រូពិសារបបរទៅអ្នកគ្រូពួកសិស្សអីប្រងជាប់អស់ទៅហើយមើលតើអ្នកគ្រូនៅស្មុគស្មាញធ្វើអ្វីទៀតអ្នកគ្រូមិនមែនស្មុគស្មាញទេគឺកំពុងតែគិតរឿងដែលកើតឡើងក្នុងកំឡុងពេលដែលពួកយើងនៅជាមួយគ្នាពិតជារលកក្រោយច្រាស់រលកមុខមែនមិននឹកស្មានថាឯងចេះនឹកឃើញមជូបាយល្អខ្ចីកម្លាំងបាយកម្លាំងបញ្ចេញស្នៀតក្រោយបង្ក្រាបគេមុនជួយពួកសិស្សអ៊ីឆ្លងផុតឧបសគ្គដ៏ជោគជ័យសោះហើយមុននេះឯងនៅនឹកឃើញជើងសេះនៃសេះចាប់ជៀមលេខ2ដ៏ពិសេសនោះទៀតនៅមុននេះទៀតគឺមនុស្សឈើហើយយ៉ាអ្នកគ្រូហាត់គុណរាប់សិបឆ្នាំហើយស្រាវជ្រាវសាច់ស្នៀតនៃបញ្ញានីរហូតតែនិយាយត្រង់ចុះគឺមិនបានឈានដល់កម្រិតដូចឯងនៅពេលនេះទេពិតជាមិនអាចប្រៀបនឹងឯងបានមែនអ្នកគ្រូសុំចុះចាញ់អ្នកគ្រូអ្នកគ្រូកុំនិយាយចឹងអីខ្ញុំគ្រាន់តែនឹកឃើញដល់ចៃដន្យតែប៉ុណ្ណោះបើអត់មានការណែនាំរបស់អ្នកគ្រូទេអញ្ចឹងខ្ញុំក៏នឹកមិនឃើញដែរពាក្យចាថាគ្រូនាំចូលបាក់សមិទ្ធផលថាត់លើខ្លួនឯងឯងអាចមានលទ្ធផលដូចពេលនេះគឺសំអាងលើបញ្ញាឈ្លាសវៃរបស់ឯងយងជុនអ្នកគ្រូយល់ថាឯងគឺជាអ្នកមានទេពកោសល្យម្នាក់ខាងហាត់គុណបើឯងព្យាយាមហាត់តទៅទៀតមិនយូរប្រហែលឯងប្រកាសជាអាចខ្លាចទៅជាគ្រូរបស់គេមួយរូបហើយអ្នកគ្រូអ្នកគ្រូសរសើរខ្ញុំពេកហើយខ្ញុំប្រកាសជាព្យាយាមហាត់មិនភ្លេចដំបូន្មានរបស់អ្នកគ្រូនោះទេយ៉ងជុនពេលណាទៅឯងចេញដំណើរស្អែកពួកខ្ញុំជួបជុំជាមួយសិស្សអ៊ីហើយត្រឡប់ទៅហានចឹងជាមួយគ្នាយ៉ាងបានសង្ឃឹមថាពួកឯងនៅតាមផ្លូវបានសុខសប្បាយឯងមិនបាច់បារម្ភពីអ្នកគ្រូទេអ្នកគ្រូចេះមើលថែខ្លួនឯងហើយសង្ឃឹមថាលើកនេះឯងជួបឪពុកឯងអាចត្រូវគ្នាវិញសង្ឃឹមថាឯងនឹងស៊ីគាន់គឺជាគូស្នេហ៍រស់នៅជាមួយគ្នារហូតដល់ចាស់អ្នកគ្រូអរគុណអ្នកគ្រូហើយការពិតខ្ញុំក៏មិនដាច់ចិត្តពីអ្នកគ្រូដែរខ្ញុំគិតថាចាំជួយពុកខ្ញុំខ្ញុំនឹងរៀបការជាមួយស៊ីគាន់ហើយខ្ញុំនឹងត្រឡប់មកវិញជាមួយគាត់គាត់ចូលសំណាក់មនុស្សបុររបស់គាត់ហាត់គុណខ្ញុំនៅទីនេះស្រាវជ្រាវវិជ្ជាគុណជាមួយអ្នកគ្រូហើយឯងមានទឹកចិត្តយ៉ាងនេះអ្នកគ្រូសប្បាយចិត្តខ្លាំងណាស់អ្នកគ្រូបណ្ដោយតាមនិស័យទៅចុះសម្មាសម្ពុទ្ធសូមគោរពចារតិកាលោកចារតិកាពួកខ្ញុំគណៈទាំង3នាក់មកលាចារតិកាហើយពួកឯងទាំង3នាក់ក្នុងរយៈពេលដ៏ខ្លីពឹងទៅលើការតស៊ូនិងប្រាជ្ញារបស់ខ្លួនឆ្លងផុតការសាក់របស់ដ៏ជោគជ័យអាត្មាពិតជាមានការត្រេកអរខ្លាំងណាស់នេះគឺដោយសារតែចារតិកានិងសិស្សច្បងទាំងអស់គ្នាបង្ហាត់បានល្អពួកខ្ញុំគណៈទាំង3មិនភ្លេចគុណទេមែនហើយលោកគ្រូការពិតពួកខ្ញុំគណៈមិនអាចចិត្តបាយពីលោកគ្រូនិងសិស្សច្បងទាំងឡាយទេប៉ុន្តែដើម្បីជួយដល់ពួករបស់ខ្ញុំគណៈមិនទៅគឺមិនបានទេត្រូវហើយពួកខ្ញុំគណៈតែជួយលោកម្ចាស់ហ្វាងរួចនឹងត្រឡប់មកសំណាក់មនុស្សបុះវិញ
ពួកគណៈសង្ឃឹមថាអាចឆ្លងផុតក្បួនមនុស្សស្ពាន់ដល់ពេលនោះខ្លាចជាសាសវត្តសិឆានពិតប្រកបម្នាក់ការពិតលោកគ្រូបានទុកពួកឯងទាំងអស់គ្នាជាសិស្សវត្តសិឆានទៅហើយក៏ប៉ុន្តែលើកនេះពួកឯងប្រញាប់ទៅជួយដល់មនុស្សត្រូវចាំគុំសម្រាប់មនុស្សប្រទេសប្រដាអាយអាជាស្រ័យឲ្យបានគួរតែអាជាស្រ័យសំខាន់គឺពួកឯងត្រូវពង្រីកស្មារតីនៃវិជ្ជាគុណរបស់បាក់យើងខ្ញុំកណាដឹងហើយសម្មាសម្ពុទ្ធលោកគ្រូកំរំលើកនេះពួកខ្ញុំកណាមិនធ្វើអ្វីប្រទេសប្រដាទេលោកគ្រូត្រូវថែប្រកាយបានល្អក៏ប៉ុន្តែនៅពេលដែលពួកខ្ញុំកណាទៅបានលោកគ្រូមិនអាចលួចយំទេណាសាលីហើយតើយើងខ្ញុំស្ងាយសរសើរអ្នកទាំងអស់គ្នាណាដែលឆាប់បានចុះពីលើភ្នំយ៉ាងនេះចំណែកខ្ញុំមិនដឹងថានៅភ្នំអស់មួយជីវិតឬយ៉ាងណាទេហើយយ៉ាអាឡាត់អៃនេះស្ងាយសរសើរជាងរឿងអីឪពុកយើងចិត្តត្រូវគេប្រហារជីវិតទៅហើយស្ងាយសរសើររឿងអីពិតជាមិនចេះនិយាយសោះសំទោសអីខ្ញុំគ្មានចេតនាទេខ្ញុំដឹងថាអាចគ្មានចេតនាខ្ញុំមិនបន្ទោសអៃទេប៉ុន្តែបើចង់ឲ្យយើងអធិស្ឋានឲ្យឯងអៃត្រូវតែខំប្រឹងហាត់វិជ្ជាគុណឲ្យឆាប់ចេះបំបីក្បួនមនុស្សស្ពាន់ទាំង18ដល់ពេលនោះអាចចេញចូលសាច់ចិត្តឲ្យបានហើយត្រូវហើយពួកខ្ញុំគ្រាន់តែចុះពីលើភ្នំម្ដងសន្តិបណ្ណធ្វើការងាររួចហើយនឹងត្រឡប់មកវិញភ្លាមដល់ពេលនោះសង្ឃឹមថាពួកយើងនឹងប្រឹងប្រែងជាមួយគ្នាបំបែកក្បួនមនុស្សស្ពាន់ការពិតខ្ញុំយល់ថាក្បួនមនុស្សស្ពាន់គ្មានអីពិបាកទេឲ្យតែពួកយើងប្រឹងប្រែងហាត់ប្រកបជាអាចបំបែកបានសាច់ច្បងថងនិយាយត្រូវអ្នកមានចិត្តតស៊ូធ្វើអ្វីក៏បានសម្រេចខ្ញុំមិនខ្លាចផងពួកបងខ្លាចស្អីបានហើយសាច់ច្បងទាំងអស់គ្នាខ្ញុំតមុនហើយថ្ងៃក្រោយជួបគ្នាថ្ងៃក្រោយជួបគ្នាទៅយើងសំរោបលោកគ្រូពូនៅទីនេះធ្វើអីឆាប់ទៅហាត់វិជ្ជាគុណទៅលោកគ្រូពូពួកខ្ញុំកណ្ដាលមកជួបដំដៅស៊ុយអ៊ីពួកគេទៅបាត់អស់ហើយឆាប់នាំគ្នាហាត់វិជ្ជាគុណទៅកណ្ដាលលោកគ្រូពូមកពីឯងទៅឲ្យឯងឆាប់បន្តិចឯងបើចោះខកពេលហើយអេមិនដឹងឯងបន្ទោសខ្ញុំខ្ញុំឈឺបាត់ជើងនៅនិយាយទៀតបើគប់តែឯងឆាត់ច្រាត់ពួកឯងនៅប្រកែកគ្នាស្អីទៀតហ្វាស៊ីទៅបាត់ហើយអាត្មាក៏បានស្ងប់ស្ងាត់មួយរយៈពេលដែរត្រូវហើយពួកហ្វាស៊ីទៅបាត់កន្លែងយើងខ្លាយទៅជាស្គៀបស្កាត់ហើយគឺខ្លាយជាត្រជាក់លោកបើយល់ថាត្រជាក់ទៅបង្កាត់ភ្លើងដុតអីឆាន់ទៅអញ្ចឹងប្រកាសជាលែងត្រជាក់ហើយបកាត់ភ្លើងដុតអីឆាត់ពីធីហូបទៅទៅហៅបងប្អូនយើងមកហៅចាំលោកគ្រូពូទៀតអើត្រូវឲ្យទៅម៉ែពួកយើងជុំគ្នាហើយឆាប់ចេញដំណើរទៅលើកនេះត្រូវពឹងលើពួកឯងហើយម៉ែកុំបារម្ភខ្ញុំប្រកាសជាជួយប្តីម៉ែពុករបស់ខ្ញុំគឺលោកម្ចាស់ទៅឲ្យចេញមកដោយសុវត្ថិភាពនៅមានឯងទៀតឯងក៏ត្រូវត្រឡប់មកវិញដោយសុខដែរយ៉ាងឈុនអូនទុកចិត្តចោះបងប្រកាសជាជួយពុកអូនចេញមកវិញអូនជឿបងបងនឹងចាំពាក្យសន្យារបស់យើងទេប្រកាសហើយបងមិនហ៊ានភ្លេចទៅរៀបចំរួចហើយនៅរៀបចំរួចហើយពួកយើងទៅហើយលោកឯកហ្វាខ្ញុំទើបទទួលដំណឹង
ពួកហ្វាំងស៊ីកំពុងតែធ្វើដំណើរវិលត្រឡប់មកវិញហើយមិនដល់3ថ្ងៃទេគេនឹងមកដល់ទីនេះ3ថ្ងៃក្រោយពីថ្ងៃត្រង់យើងនឹងនាំពួកលោកទៅកន្លែងប្រហារជីវិតរងចាំហ្វាំងស៊ីរឿងនេះគ្មានតាក់ទងនឹងស៊ីអ៊ីទេចាស់អាឈើចង់កាប់ចង់សម្លាប់ខ្ញុំរាប់រងតែម្នាក់ឯងខ្ញុំសូមអង្វរលោកសូមលើកលែងកូនស្រីខ្ញុំទៅកូនស្រីខ្ញុំគេមិនដឹងអីទេលោកមិនចាឆាយបាទដឹងថាមានថ្ងៃនេះហេតុអីបានជាលោកនៅតែប្រព្រឹត្តទៀតនៅសល់ពេល3ថ្ងៃទៀតបើសិនជាលោកប្រកុលបញ្ជីឈ្មោះរបស់ប៉ាក់មេដីចេញមកយើងនឹងទុកជីវិតឲ្យលោកតែបើមិនចឹងទេកុំសង្ឃឹមឲ្យសោះបញ្ជីឈ្មោះប៉ាក់មេដីមិនប្រកុលឲ្យឯងជាដាច់ខាតខ្ញុំមិនមែនជាមនុស្សខ្លាចស្លាប់ទេបានហើយពេលដែលគួរនិយាយយើងនិយាយចប់ហើយពួកលោកពិភាក្សាគ្នាទៅអីយ៉ាងឈុនពុកមិនកប់បីចំពោះឯងពុកមិនកប់បីចំពោះឯងទេយ៉ាងឈុនយ៉ាងឈុនថ្ងៃរះងាយចាញ់ចាំងអឺអេអេលោកអីអាចអបសិតអាចឈូទេយើងភ័យសឹងស្លាប់ទៅហើយលោកបងមានភារកិច្ចភារកិច្ចអីឆាប់និយាយមក3ថ្ងៃក្រោយចាស់ហាឈើចង់ប្រហារជីវិតហ្វាកើនិងឆាយជីវអ៊ីមេបាក់ធំឈិតជីដាតចាត់លោកនាំគ្នាទៅជួយរំដោះអ្នកទោសប្តីប្រដាស់មែនមិនក៏គេមិនទៅខ្លួនឯងទៅរឿងបដូរជីវិតក៏ហៅយើងសម្រុកទៅមុនគេឈិនជីដាតឯងចាំតែមើលទៅយើងធ្វើជាមេបាក់ធំហើយយើងនឹងទូទាត់បញ្ជីជាមួយនឹងលោកបងចឹកត្រូវការទៅប្រាប់ហ្វុកតៅទើបបាត់ទេចាហាឆាតោះជាមួយនឹងពួកគេតាំងពីដំបូងមកម្លេះយើងចាំមើលគំនិតរបស់គេសិនទៅបាទខ្ញុំទៅធ្វើភ្លីឯងត្រូវតែរៀនឲ្យឆ្លាតបន្តិចថ្មីថ្មីនេះឈិនជីណានហើយនឹងយកយងថាំដូចជាចាប់ផ្ដើមសង្ស័យលើយើងហើយបើគេចាប់ផោតារបស់យើងបានពួកយើងត្រូវចាប់ហើយឯងដឹងហើយនៅបាទលបងអញ្ចឹងខ្ញុំទៅហើយឈិនជីណានមើលទៅយើងត្រូវចាត់ការឯងមុនហើយបើជាទេវតាជួយដល់ខ្ញុំមែនសាច់ច្បងមើលទៅលើកនេះចាស់អាឆរឿងធំហើយតាមខ្ញុំយល់ពួកយើងគួរតែជួយវាម្ដងហើយគំនិតសាច់ច្បងគឺចាស់អាឆរនេះអាខ្លួនឯងជាពូជពុកដូចស្ដាច់ជិះលើក្បាលខ្ញុំអួតអំណាចរហូតលើកនេះគឺជាឱកាសល្អដែលទេវតាប្រទានឲ្យខ្ញុំឯងដល់នេះក៏បាត់ទៅកន្លែងប្រហារជីវិតភ្លាមសបកក្រៅពួកយើងគឺជួយបកក្រាបបាក់វែកដីឲ្យវាតែតាមការពិតឯងត្រូវតែរកឱកាសសម្រាប់វាចោលទោះនេះនឹងមានបាក់វែកដីជួយទៅទួលចំនួនខ្ញុំដល់ពេលនោះចាំពួកយើងប្រើលេសសោកសឹកឲ្យចាស់ហាឆើសុំទៅហ៊ានទៅពាត់វៃបាក់វែកដីមានយានប៉ាធ្វើជាជួតបកប់របស់យើងតាមខ្ញុំយល់នេះមិនមែនជារឿងពិបាកទេបើអញ្ចឹងមែននោះអ្វីអ្វីដែលពួកយើងធ្វើព្រះអង្គសិតតែទតឃើញទាំងអស់ដល់ពេលនោះសាច់បងសាច់បងពិតជាឆ្លាតលើគេមែននេះគឺជាល្បិចល្អដែលព្រួយមួយបាញ់បានចាប់ពីខុសហើយនេះគេហៅថាព្រួយមួយចាប់3
ឲ្យតែពាត់វៃបាក់មេឃដីបានសម្រេចដល់ពេលនោះខ្ញុំអាចរកលេសសុំទាហានទៅពាត់វៃវត្តស៊ីឆាតទៀតជឺសានខ្ញុំនិយាយហើយថាអ្នកស្របតាមខ្ញុំរស់អ្នកប្រឆាំងនឹងខ្ញុំស្លាប់ស្អីច្បងកុំចាំយូរអីខ្ញុំនឹងងាកកំបិតចេញដំណើរភ្លាមចាំឲ្យច្បាស់ត្រូវតែសម្លាប់ចាស់ហាឆើចោលបើការងារប៉ុណ្ណឹងឯងធ្វើមិនបានសម្រេចនោះមើលទៅថ្ងៃក្រោយឯងមិនចាប់បាច់មកជួបខ្ញុំទៀតទេបាទខ្ញុំយល់ហើយពួកឯងទៅចុះណែមកដល់ហើយចាស់ពីរហើយគឺជាមួយបោះបាក់មិនដីសោះលោកបច្ចៈបងទៅតែជិបជិបណែលោកបច្ចៈឆ្លាតមានហើយបានជាទៅមានទុកប្រាក់ទៀតឬថាមានការប្រាក់ប៉ុឈ្មោះប៉ាក់មីដែរលោកមេតបក្រុងចិត្តដល់ពេលហើយតាមខ្ញុំយល់ពួកចៅក្បត់ទៅនោះក៏ចិត្តបានមកដល់ដែរលោកម្ចាស់ហ្វុងមើលទៅលោកដូចជាបន្ទះសារជាខ្ញុំទៅទៀតខ្ញុំមិនតក់ក្រហល់ទេខ្ញុំគ្រាន់តែរំលឹកលោកត្រៀមលក្ខណៈទុកជាមុនជាវៀងនៅក្រោមស្ថានភាពដឹងឬហើយនៅតែត្រូវគេរំដោះអ្នកទោសទៅបាត់ទៀតទោសប្រហែសគឺជាទោសធំលោកម្ចាស់ហ្វុងមិនចាំបាច់បារម្ភទេខ្ញុំបានថ្វាយសារលិខិតសពរស់ទៅព្រះអង្គរួចហើយបើសិនជាលើកនេះមានការត្រោះត្រួយខ្ញុំនឹងស្រាប់ដើម្បីលុបលាងទោសលោកបិទគ្រប់ទុកចិត្តចោះលើកនេះសេះច្បោកចាត់ពួកខ្ញុំមកគឺដើម្បីការពារប្រកាសស្បាប្រយុទ្ធជាមួយនឹងពួកលោកចាំបាច់ត្រូវតែចាប់ពួកចៅក្បត់ទាំងនេះទាំងសពកអូលោកអាចារ្យចិញ្ចើមសពិតជាចិត្តបានមែនប្រកាសហើយប្រកាសហើយនាងយើងដូចជាតបស្គាល់សូមជម្រាបលោកមេតាបក្រុងបងស្រីខ្ញុំពន្យល់សាប់ខ្ញុំឲ្យខ្ញុំសួរសុខទុក្ខលោកចិត្តដល់ពេលស្លាប់ហើយលោកមេក្រុមហ្វាំងស្គាល់ក្លាតិសាទើបជាមនុស្សឆ្លាតមើលទៅលោកក៏ជាអ្នកក្លាហានមរុខដែរខ្ញុំទុកពេលចុងក្រោយមួយឲ្យលោកទៅចុះតែលោកចុះចាញ់ឬក៏មិនចុះចាញ់មកពេលនេះលោកផ្លាស់ប្ដូរគំនិតគឺមិនតាន់ហួសពេលទេមិនត្រឹមតែការពារជីវិតរបស់លោកបានថែមទាំងអាចការពារគ្រួសាររបស់លោកបានទៀតផងប៉ុន្តែបើលោកនៅតែចេះចង់ស្លាប់នោះអញ្ចឹងខ្ញុំនឹងបំពេញបំណងរបស់លោកធ្វើឲ្យលោកដាច់ពូជឯងបានខ្ញុំល្អចំពោះលោកអស់ប៉ុណ្ណឹងហើយខ្ញុំជួយដំណើរពួកលោកទៅចុះអាយ៉ាតើមិនស្លាប់ទៅទីណាពីណាអាយ៉ាសួរសាច់ទៅអីទឹកជួយទៅហើយប៉ុន្តែទីនេះប្រហែលជីវិតហើយណាស់ណាជួយទាន់មើលទៅពួកយើងមានតែចាំជួបគ្នាជាតិក្រោយទេលោកបច្ចាឆាលោកបច្ចាឆាយមើងម៉ាត់បកិច្ចប្រហាជីវិតប
អ្នកដែលគួរមកទីបំផុតមកហើយអ្នកណាមកស្គាល់កលតិសៈយ៉ាងនេះជួយឲ្យពុករបស់ខ្ញុំដណ្ដើមមុខមាត់របស់ខ្ញុំអស់ហើយលោកម្ចាស់ស៊ឺអ៊ីជួយហូអីយ៉ូហើយយ៉ាងជន់ដែរយ៉ាងជន់ឆាប់មកជួយពុកផងយ៉ាងជន់ហេសិនសេលោកកុំមកទីនេះដែរសិនសេសៃភាយាពិតជាគ្មានកម្រិតបព្វធម៌គួរអាណិតណែនសិនសេភាសាជប៉ុនបានន័យថាលោកគ្រូអូខានជប់គ្នាយូរហើយលោកគ្រូហៅយ៉ាងណាគឺហ៊ូហ៊ួយឈៀនខ្ញុំគឺហ៊ូហ៊ួយឈៀនមកចាប់ពីល្អណាស់មិនចាំបាច់ឲ្យចម្ដាយកម្លាំងដល់រកឯងថាល្អិតថ្ងៃនេះដល់ថ្ងៃសាររបស់ឯងហើយខ្ញុំត្រូវតែសោកសឹកឲ្យនាវអូនៅម៉ាលីចង់វាយវាយទៅមិនចាំបាច់សាំញ៉ាំទេហើយគឺហ្វាំងស៊ុយហៃយ៉ាមិនក៏និយាយច្រើនម្ល៉េះខ្លួនជាប្រុសហេតុអីបានជានិយាយមិនចេះឈប់ណែមានរឿងឲ្យឆាប់និយាយមកថ្ងៃនេះខ្ញុំទុកផ្លូវពួកឯង3ទី1ដោះលែងពួករបស់ខ្ញុំនៅលោកម្ចាស់ឆៃទី2ដោះលែងលោកម្ចាស់ឆៃនៅពួករបស់ខ្ញុំទី3ដោះលែងពួកខ្ញុំនៅលោកម្ចាស់ឆៃឯងជ្រើសរើសទៅចុះបើសិនជាយើងមិនជ្រើសរើសមានតែពីមួយម៉ាត់ទេគឺម៉េចលោកម្ចាស់បាទចាំដល់លោកម្ចាស់ខ្ញុំស្រ័យចំណោះទៅឲ្យលឿនឡើងពុកភ័យណាពុកភ័យណាអូពួកអូនមកធ្វើអីពួកយើងមិនមែនជាដៃគូរបស់ពួកវាទេអ្នកមិនមែនជាដៃគូនោះគឺបងមានខ្ញុំការពារបងពួកសឺអ៊ីងគួរតែអត់អីទេអាយ៉ាពួកយើងឆាប់រត់ភ្លាមទៅបងប៉ុន្តែខ្ញុំធូរចិត្តហើយខ្ញុំស្បាត់ថារត់ឆាប់រត់ជាមួយហុងស៊ីគន់ទុកថាខ្ញុំអកតញ្ញូទៅចាស់សេះសេះចាប់នាំពុកទៅចាស់ទៅម្ចាស់ឆាប់រត់ជកស្រីឆាប់ទៅជាមួយទៅតាមលឿនឡើងលឿនឡើងកូនស្រីOh, oh, oh.
នៅស្ងៀមកុំសង្ឃឹមបងសេអ៊ីអាយគ្មានអ្វីគួរអស់ចាប់ទេហេចាញ់លោកម្ចាស់អីNó thôi. Đặt thôi, phải chậm lại. Đặt thôi, chậm luôn. Cô Dương, chậm luôn, ở lên lên. Bệnh chí chung mốt đại lô mê krom hong xí con dựa tớ nó một toàn cài tì. Bệnh chí chung mốt bất bật gót. Bế đại lô mê bạ chả nếu gót mang bật cô lực chung ta hơi.គាត់ដឹងថាក្នុងបាក់យើងមានជន់មកកប់ដំបងយើងចង់ប្រកាសជួបជុំនឹងមិញហានដើម្បីបញ្ឆោតជន់មកកប់ឲ្យគេបង្ហាញខ្លួនដល់ខ្លួនឯងប៉ុន្តែមនុស្សស្មានថានៅទីបំផុតគឺគួរអរិយខ្លួនណាលោកមិនបាច់បារម្ភពេកទេខ្ញុំជឿថាវិញ្ញាណខាររបស់លោកមេបាក់ធំប្រកាសជាជួយថែរក្សាបាក់មេដីយើងឆាប់ដួលរំលំរាជការបានអាចខ្ញុំយល់ថាប្រកាសជាអាចអេចង់ថាគួរអានអ្នកទី2នាំលោកមីក្រូហ្វាំងនិងលោកម្ចាស់ឆាយទៅសម្រាប់សិនទៅម្យ៉ាងទៀតប្រាប់ផ្សាយហួរធួឲ្យផ្សំឆ្នាំបំបត្តិភ័យឲ្យពួកគាត់ទាំងអស់គ្នាផងបាទអរគុណលោកមីបាក់ធំមានអីទៅតងជាមួយគេលោកមីក្រូហ្វាំងមើលទៅការចងចាំរបស់លោកមិនសូវល្អទេឬរំដោះអ្នកទោសមិនក៏ថាគ្មានតេតតូននឹងគេតាមច្បាប់មហាឆេនយើង
អ្នកដែលគប់កិតជាមួយចៅក្បត់ហើយចោះចូលមិនព្រមគឺត្រូវប្រហារជីវិត9ឆ្នាំបងមកវិញហើយណេះលោកមុខឲ្យតិចបន្តិចទៅជួយហូអូនមកចាំពីល្អណាស់បងមានការចង់និយាយជាមួយអូនឲ្យខ្ញុំប្រាំរយដំឡើងលោកម្ចាស់នៅសុកសុកមិនឲ្យប្រាក់ច្រើនយ៉ាងនេះមកខ្ញុំអូខ្ញុំដឹងហើយប្រកាសជាឲ្យប្រាក់ឲ្យខ្ញុំអំបត្តិការផិតភ័យហើយបងឯងនេះពូកែប្រាល្បិចណាស់អូនទុកជាប្រាក់បំបត្តិការផិតភ័យក៏ដោយទុកជាសហយក៏ដោយស្រេចលើអូននិយាយរួមអូនយកបាត់ប្រាក់ឲ្យទៅភ្លាមទៅកាន់តែឆ្ងាយកាន់តែល្អទៅរត់តែឆ្ងាយរត់តែល្អបានន័យថាម៉េចខ្ញុំមិនយល់ទេបងចង់ថាឲ្យអូនចាក់ចេញពីទីនេះចាក់ចេញពីបងទៅកាន់តែឆ្ងាយកាន់តែល្អលោកម្ចាស់បងភ័យណាស់មែនទេចាំបន្តិចខ្ញុំឆុងតែស្ងប់អារម្មណ៍យំឲ្យបងបានហើយបានហើយជឿហួរពេលនេះបងដឹងច្បាស់ណាស់បងដឹងថាខ្លួនឯងកំពុងតែធ្វើអីលោកម្ចាស់បងលេងសើចជាមួយខ្ញុំមែនទេអូនមើលសម្បត្តិទៅនឹងបានដឹងហើយនេះលោកម្ចាស់បងធ្វើនេះគឺបងឲ្យអូនទៅអូនទៅទៅប្រាក់ទាំងនេះបើអូនមិនចាយវាយផ្ដេសផ្ដាស់ទេក្រាន់ឲ្យអូនចាយវាយមួយរយៈហើយចាប់ពីថ្ងៃនេះទៅអូនមិនមែនជាមនុស្សគ្រួសារហ្វាទៀតទេគ្រួសារយើងមានរឿងអីកើតឡើងក៏គ្មានតាក់ទងនឹងអូនទៀតដែរតើខ្ញុំធ្វើអីខុសទើបចង់លែងលះខ្ញុំយ៉ាងនេះបងឲ្យអូនទៅអូនទៅទៅឲ្យអូនទៅអូនទៅទៅលោកម្ចាស់របស់មានតម្លៃបែបនេះខ្ញុំមិនយកទេបងទុកខ្លួនឯងទៅទុកចាយខ្លួនឯងទៅនេះជួយហួរអូនខ្ញុំយ៉ាងម៉េចបងធ្លាប់សន្យានឹងពុកខ្ញុំសន្យានឹងសិរីថាថ្ងៃក្រោយឈប់រំលឹករឿងលែងប្រពន្ធហើយបងទុកខ្ញុំជាឆ្កែជាឆ្មាហ៎ឲ្យខ្ញុំទៅមកតាមចិត្តអញ្ចឹងហ៎ខ្ញុំជាប្រពន្ធបងណាអើយជួយហួរជួយហួរម៉េចក៏អូនស្ដាប់មិនយល់សោះអញ្ចឹងលោកម្ចាស់តើខ្ញុំធ្វើខុសវិន័យគ្រួសារហ្វាងណាមួយទៅបានជាលោកម្ចាស់បងនិយាយប្រាប់ខ្ញុំឲ្យត្រង់មកកុំលាក់បាំងនឹងខ្ញុំអូនមកទៅហេបានអូនមកទៅបងទៅហេនេះតើបងតើគាត់យ៉ាងម៉េចអញ្ចេះម៉ែមិនបានជិះមិនបាត់ធាម៉ែចូលចិត្តចំហធាតាំងពីកាលពុកឯងណាឲ្យប្រាក់ម៉ែ500ដំឡឹងថាចង់លែងម៉ែដេញម៉ែចេញពីទីនេះມັນអាចទេអីពួកខ្ញុំភ័យរហូតដល់វិញអស់ហើយមែនទេណាតាមានយកទេខ្ញុំនិយាយពីមុខដាក់ប្រធានបានប្រកាសជាអត់ហើយពេលនេះជាពេលអីហើយឯងនៅនិយាយលេងសើចទៀតគុំអរម៉ែអហួរប្រៃម៉ែពួកខ្ញុំទុកចិត្តលើខ្ញុំចោះហ៎ខ្ញុំតាហើយហើយ
េះលោកម្ចាស់តើពិតជាចៃដនមែនកំពុងតែមើលត្រីមែនទេចៃដនស្អីហឺគឺម៉ែឯងឲ្យឯងមករកពុកម៉ែទីពុកខ្ញុំលឺថាពុកចង់លែងម៉ែខ្ញុំទៀតហើយគ្រួសារមួយរស់នៅជប់ជុំគ្នាតាំងល្អយ៉ាងណាទៅពិបាកណាស់សម្រាប់តែឆ្លងផុតគ្រោះថ្នាក់លើកនេះរស់នៅជាមួយគ្នាដែលមានសុភមង្គលតាំងល្អប៉ុណ្ណាទៅហើយបានជាចូលចិត្តលេងល្បែងអន់ថយបែបនេះតាមការពិតល្បែងលែងប្រពន្ធនេះពុកលេងរាប់សិបឆ្នាំមកហើយឬមួយថាពុកមិនចេះធន់ទ្រាំទេប្រហែលមែនម៉េចក៏និយាយជាមួយពុកឯងចឹងហាពុកប្រាប់ឯងពុកមិនត្រឹមតែលេងមកឯងទេសូម្បីតែឯងក៏ពុកកាត់ការដែរពុកមិនត្រឹមតែចង់លែងប្រពន្ធទេថែមទាំងចង់កាត់ការកូនចោលទៀតពុកនេះគឺជាទង្វើដ៏មហិមាដែលគ្មានណាអាចពៀលផ្ទឹមជាមួយនឹងពុកបានពុកលែងម្ដាយរបស់ខ្ញុំគាត់គឺជាអ្នកដែលខ្ញុំបង្កើតអត់ទេគាត់គឺជាអ្នកដែលបង្កើតខ្ញុំបានហើយបើពុកចង់លែងមកខ្ញុំអញ្ចឹងកាត់ការខ្ញុំចោលទៅពួកយើងមានគ្នាកំដរឯងឈប់និយាយទៅលើកនេះពុកពិតជាចង់លែងម្ដាយឯងមែនពុកពុកចង់លែងម៉ែរបស់ខ្ញុំក៏ត្រូវតែមានមូលហេតុត្រឹមត្រូវដែរបើមានមូលហេតុខ្ញុំលើកដៃឯកភាពបើសិនជាពុកនិយាយមិនចេញទេខ្ញុំមិនឯកភាពទេប៉ុន្តែខ្ញុំគិតថាពុកប្រកាសជានិយាយមិនចេញម៉ែឯងមិនគ្រប់សិលធននារីមិនគ្រប់សិលធននារីហីហាពុកពុកប្រកាសនិយាយលែងមែនទោះជាម៉ែខ្ញុំចង់គ្រប់សិលធននារីក៏ដោយក៏គ្មានឱកាសដែរពីព្រោះម៉ែខ្ញុំកាត់យ៉ាងនេះតាមមានអ្នកណាហ៊ានតាក់ទងជាមួយនឹងគាត់ទៅតាមមែនទេពុកមិនមែននិយាយរឿងនេះទេអញ្ចឹងនិយាយរឿងអីពុកថាម៉ែឯងមិនដែលធ្វើកិច្ចការផ្ទះទេហីយ៉ាពុកមិនទោះយ៉ាងនេះពុករត់តែខុសធនធានទៀតគ្រូសាស្ត្រផងយើងជាចំណេះបម្រើចាន់យ៉ាងនេះយកពួកគេមកតាំងមែនទេការងារទាំងនេះប្រកបជាត្រូវឲ្យពួកគេធ្វើហើយម្ដាយឯងចេះតែលួចទៅផឹកស្រាឲ្យតែផឹកគឺសបងហើយពុកខ្ញុំប្រាប់ពុកតែចោះផឹកស្រាគឺល្អផឹកសបងកាន់តែល្អនេះគឺជាចរិតផ្ទាល់ខ្លួនមនុស្សស្អីចរិតប្រុសមិនចេះសាំញ៉ាំប្រុសលើកម៉ែខ្ញុំផឹកស្រាសបងនេះបញ្ជាក់ថាគាត់គឺជាមនុស្សស្មោះត្រង់ហើយគ្មានភាពងងឹតងងល់ផឹកស្រាសបងបញ្ជាក់ថាគាត់គឺជាមនុស្សដែលចេះស្កប់ស្កល់ពុកមិនចង់យកស្រីដែលចូលចិត្តនិយាយអំគេចូលចិត្តអ៊ូច្រានយកមកធ្វើជាប្រពន្ធទេមែនទេខ្ញុំជឿថាពុកមិនមែនជាមនុស្សល្ងង់ដល់ថ្នាក់ហ្នឹងទេបាទហើយបានហើយខ្ជិលនៅនិយាយជាមួយឯងណានិយាយរួមគឺម្ដាយឯងខុសហេពុកការពិតពុកនិយាយចាញ់ខ្ញុំបានចំពោះប្រាវវិធីនេះមែនទេក្នុងនាមជាមនុស្សប្រុសមិនអាចធ្វើអញ្ចឹងបានទេឯងធ្វើអីហ្នឹងខ្ញុំចង់មើលនៅលើខ្លួនរបស់ពុកមានរងកញ្ជ្រោងឬអត់រុំកាច់ជ្រងស្អីខ្ញុំលើកចាស់ចាស់និយាយថាបើសិនជាប្រុសម្នាក់ស្រាប់តែចាប់កំហុសរបស់ប្រពន្ធខ្លួនឯងនោះអញ្ចឹងប្រុសម្នាក់នោះប្រកាសជាត្រូវបិសាចកាច់ជ្រងពង្វក់ហើយហើយនេះហាក់បានជាខ្ញុំរើសរុំកាច់ជ្រងឯងយល់ថាពុកឯងជាមនុស្សបែបនេះបាននិយាយទៅគឺមិនមែនទេប៉ុន្តែបើស្ដាប់សម្ដីរបស់ពុកដែលពុកនិយាយអំអាញ់មិញនេះពុកពិតជាកំពុងតែចាប់កំហុសអាហួរដែលជាមិនដាច់មិនចេះគិតរបស់ខ្ញុំមែនហេពុកឥឡូវចេះចុះបើសិនជាពុកមិនចង់ឲ្យគាត់ផឹកស្រាទេពុកប្រាប់គាត់ឲ្យឈប់ទៅបើសិនជាពុកសាញថាគាត់លេងច្រាននោះអញ្ចឹងពុកប្រាប់គាត់ឲ្យឈប់លេងទៅនិយាយរំទៅគ្រួសារតែមួយកែតម្លប់អកចោលរស់នៅជាមួយគ្នាយ៉ាងសុខសាន្តហើយបាទហើយបាទហើយឯងនិយាយចប់នៅពុកទុកថាខ្ញុំនិយាយចប់ក៏បានទុកថាមិនតន់និយាយចប់ក៏បានដែរនិយាយរំទៅខ្ញុំនិយាយចប់ឬមិនចប់គឺស្ថិតនៅលើអេរយាបរបស់ពុកបើពុកសមត្ថចិត្តឈប់លេងម៉ែរបស់ខ្ញុំអញ្ចឹងខ្ញុំនិយាយចប់ហើយតែបើសិនជាពុកសមត្ថចិត្តលេងម៉ែរបស់ខ្ញុំអញ្ចឹងទោះជានិយាយដល់ហើមសួតនិយាយដល់ហើមអណ្ដាតនិយាយរហូតដល់ស្លាប់ក៏ខ្ញុំនិយាយមិនតន់ចប់ដែរឯងដឹងថាម៉ែឯងមានកំហុសធំអីទេគឺបង្រៀនបានកូនគ្មានដឹងអីបង្រៀនឯងដល់មិនស្គាល់ទូចធំប្រកាសហើយបើគ្មានធំទេមិនអាចមានតូចទៅតែមិនទេពុកបដាមិនបានល្អគឺជាកំហុសរបស់ពុកអប់រំមិនបានល្អគឺជាកំហុសរបស់គ្រូខាងបញ្ហាខ្ញុំទោះជាយ៉ាងណាក៏ដោយកំហុសរបស់ពុកធំជាកំហុសរបស់ម៉ែខាងបញ្ហាខ្ញុំតាមម៉ែអប់រំកូនមិនបានល្អយ៉ាងម៉េចតើខ្ញុំបានធ្វើគ្រួសារវ៉ាងអាម៉ាមុខទេខ្ញុំបានធ្វើអ្វីប្រដេះប្រដាសទេតើខ្ញុំអកតញ្ញូពីកាលតើខ្ញុំមិនគួរទុកចិត្តពីកាលហើយម្យ៉ាងទៀតនោះខ្ញុំក៏ធ្លាប់បានជួយជីវិតរបស់ពុកម្ដងដែរមែនព
ុកចម្ពាក់ជីវិតឯងមួយម៉ែយ៉ាពុកយើងគឺជាគ្រួសារតែមួយគ្មានអ្នកណាចម្ពាក់អ្នកណាទេម្យ៉ាងទៀតជីវិតរបស់ខ្ញុំគឺពុកនិងម៉ែជាអ្នករួមសាមគ្គីគ្នាផ្ដល់ឲ្យហេះនិយាយការប៉ិតចោះធ្វើជាមនុស្សមិនត្រូវមានចិត្តកេងកាងពេកទេបើសិនជាពុកនិយាយខុសខ្ញុំប្រកាសជាត្រូវតែតមត់ខ្លះខ្លះអញ្ចឹងហើយបើមិនអញ្ចឹងទេពុកចង់ឲ្យខ្ញុំធ្វើដូចជាពួកអាម៉ាទាំងអស់នោះហ៎ពុកនិយាយអ្វីក៏ដោយខ្ញុំនិយាយថាបាទបាទបាទគឺអញ្ចឹងបើសិនជាធ្វើអញ្ចឹងតើឆាជីវិតយើងមានន័យអីទៅស៊ឺអ៊ីពុកនិយាយជាមួយឯងច្រើនយ៉ាងនេះមិនក៏ឯងបញ្យល់ពីចិត្តពុកសោះអញ្ចឹងពុកបើសិនជាមិននិយាយច្បាស់ទេតើពួកខ្ញុំធ្វើយ៉ាងម៉េចឲ្យស្រាប់យល់ទៅពុកត្រូវដឹងថាបេះដូងនៅក្នុងខ្លួនរបស់ពុកមើលមិនឃើញទេហើយទោះជាមើលឃើញក៏នៅក្នុងនោះគ្មានអសរដែរបើសិនជាពុកមិននិយាយចេញមកទេពួកខ្ញុំធ្វើយ៉ាងម៉េចឲ្យស្រាប់យល់ទៅហើយពុកតើពុកដឹងថាខ្ញុំកំពុងតែគិតអីទេតែផ្ដាស់ឯងគិតអីពុកមិនអាចដឹងទៅពុកអាគំនិតរបស់ខ្ញុំគឺអញ្ចឹងហើយខ្លួនឯងគិតអ្វីបើសិនជាមិននិយាយចេញមកទេអ្នកដទៃធ្វើយ៉ាងម៉េចអាចដឹងទៅខ្ញុំដឹងពុកថាម៉ែខ្ញុំអញ្ចឹងប្រកាសជាមានរឿងអីកើតឡើងហើយពុកសំពូននិយាយប្រាប់ខ្ញុំផងបានទេហើយស៊ីអ៊ីពេលនេះពុកនឹកឃើញសពដៃចាស់ហាឈើនៅញ័រទ្រូងនៅឡើយទេហេចាស់ហាឈើអ្ហេពីបញ្យោសពុកឬមួយក៏វារស់ឡើងវិញនិយាយរឿងឲ្យពុកស្ដាប់មែនទេបានជាធ្វើឲ្យពុកភ័យរហូតដល់ចង្លែងម៉ែរបស់ខ្ញុំចោលពុកជាមនុស្សប៉មេដីមនុស្សប៉មេដីគឺជាចៅក្បត់របស់រាជការថ្មីត្បិតតែចាស់ហាឈើស្លាប់បាត់ប៉ុន្តែរាជការមិនលើកលែងឲ្យពួកយើងទេថ្ងៃក្រោយមានរឿងអីកើតឡើងពុកមិនដឹងទេតែពុកជឿថាសម្ដីដែលចាស់ហាឈើនិយាយគឺជាការពិតមនុស្សដែលមានតាក់ទងនឹងពុករាជការសិតតែមិនលើកលែងឲ្យទេស៊ីពុកនៅក្រៅរហូតមិនបានមើលថែឯងនឹងម្ដាយឯងមិនបានថ្នាក់ថ្នមពួកឯងពេលនេះអ្វីក៏ពុកគ្មានដែរនៅសល់តែជីវិតកញ្ចាស់នេះពុកសង្ឃឹមថាឯងនឹងម្ដាយឯងរត់ទៅកាន់តែឆ្ងាយកាន់តែល្អសង្ឃឹមថាថ្ងៃក្រោយឯងនឹងម្ដាយឯងសុខសប្បាយរហូតកុំឲ្យដូចបងប្រុសទាំងពីរនាក់របស់ឯងពុកខ្ញុំយល់ហើយការពិតពុកធ្វើអញ្ចឹងគឺដើម្បីខ្ញុំហើយនឹងម៉ែប៉ុន្តែពុកពុកតែយល់ច្បាស់ថាទោះជាពុកមានប្រាក់ក៏ដោយគ្មានប្រាក់ក៏ដោយខ្ញុំហើយនឹងម៉ែមិនប្រកាន់នឹងពុកទេហើយចំពោះរឿងនាំទុកឬអត់នោះក៏ពុកខ្ញុំមិនខ្វល់ដែរម្យ៉ាងទៀតពុកត្រូវយល់ឲ្យច្បាស់ថាខ្ញុំធ្លាប់ជួយអ្នកទោសដល់តែពីរដងឯនោះទោះជាពុកផ្ដាច់ទំនាក់ទំនងជាមួយនឹងពួកខ្ញុំក៏ដោយបើសិនជាមានរឿងនៅតែជាប់ពាក់ព័ន្ធហើយនេះហើយពុកឈប់និយាយទៀតទៅឲ្យទៅរស់នៅបានសុខចិត្តទៅបានហើយស៊ឺអ៊ីបានហើយទៅក៏មានការរៀបរៀងចិត្តទៀតខ្ញុំហ៊ានធានាថាម៉ែរបស់ខ្ញុំក៏គិតអញ្ចឹងដែរហ៎មិនជឿទេបើមិនជឿទេទៅមើលទៅទៅទៅស៊ឺអ៊ីអាពុកឯងនិយាយស្អីទៀតពុកនិយាយថាម៉ែចូលចិត្តលេងអត់គិតពីរឿងគ្រួសារទេនៅមានទៀតទេចូលចិត្តភាសាមិនគ្រប់សិលធម៌នារីអត់គ្រប់សិលធម៌នារីអាយ៉ាគាត់ចង់និយាយថាម៉ែមិនចេះមើលការខុសត្រូវគ្រួសារមិនចេះធ្វើការងារផ្ទះអើពិតមែនហើយនៅមានទៀតទេថាម៉េចប៉ណ្ណឹងនៅមិនតន់គ្រប់ទៀតហ៎ប៉ណ្ណឹងច្រើនណាស់ទៅហើយក៏ប៉ុន្តែគិតគិតទៅពាក្យដែលពុកនិយាយចេញមកតែប្រហែលសុទ្ធតែជាការពិតទាំងអស់ចំណែកម៉ែមានទេឯងអត់និយាយម៉ែក៏មិនដឹងថាមានបញ្ហាច្រើនយ៉ាងនេះដែរបើនិយាយអញ្ចឹងម៉ែពិតជាមិនមែនប្រពន្ធល្អម្នាក់ហើយម៉ែគឺជាប្រពន្ធដ៏ល្អម្នាក់ឬមិនមែននោះខ្ញុំមិនហ៊ាននិយាយទេខ្ញុំមិនតន់មានប្រពន្ធមិនតន់មានការពិសោធន៍ទេប៉ុន្តែណាណាក៏មើលឃើញដែរម៉ែគឺជាមិនអាចដ៏ល្អពេលនេះមិនមែនឯងលែងម៉ែទេគឺពុកឯងលែងម៉ែនិយាយរួមណាម៉ែមិនមែនជាប្រពន្ធល្អម៉ែទុកថាល្អណាស់ទៅហើយម៉ែម្នាក់ឯងមើលការខុសត្រូវគ្រួសារធំយ៉ាងនេះឧស្សាហ៍ព្យាយាមមិនចេះរអ៊ូរទាំប៉ណ្ណឹងទុកថាល្អណាស់ទៅហើយហើយម៉ែថាមិនល្អគឺមិនល្អខ្ញុំថាល្អគឺល្អហើយល្អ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 ក្បាលឯងអីម៉ែខ្ញុំម៉ែខ្ញុំម៉ែខ្ញុំគឺលោកសៃហ្វាំងនឹងហើយម៉ែម៉ែគុំសរសើរខ្លួនឯងចឹងអីសោះណា
កូនឯងនេះដល់ពេលនេះហើយនៅនិយាយលេងទៀតបានបានចឹងពួកយើងនិយាយពីសាច់ការវិញខ្ញុំមិនដាច់ឃើញប្រុសណាថាឲ្យប្រពន្ធរបស់ខ្លួនឯងចឹងទេខ្ញុំហ្វាំងសឺអ៊ីមិនគ្រប់ត្រួតចិត្តដាច់ខាតម៉ែធ្វើខុសចំពោះគាត់តាំងពីដើមមកម្លេះការពិតម៉ែពិតជាធ្វើមិនបានល្អមែនម៉ែមិនមែនជាប្រពន្ធល្អម្នាក់មែនតាមការពិតគាត់លេងម៉ែខ្ញុំយល់ថាគាត់ល្អម្យ៉ាងដែរម៉ែគិតទៅមើលនៅក្នុងពេលនេះពួកគាត់គ្មានប្រាក់ទេម្យ៉ាងទៀតគាត់បានលក់ជីវិតឲ្យប៉ាមេឃដីរស់នៅក្នុងការពុតភ័យរាល់ថ្ងៃហើយជីវភាពតែថ្ងៃក្រោយប្រហែលជាមិនស្រួលប្រហែលទេម៉ែត្រូវតែគិតឲ្យច្បាស់លាស់ម៉ែស្មាត់មកដល់ថាឯងនិយាយពាក្យបែបនេះសោះហាម៉ែពិតជាបរាជ័យមែនម៉ែមិនត្រឹមតែជាប្រពន្ធបរាជ័យម្នាក់ទេនៅជាម្ដាយបរាជ័យម្នាក់ទៀតកើតបានកូនអកតញ្ញូបែបនេះហេតុនិយាយពាក្យអកតញ្ញូបែបនេះចេញពីមាត់មកផងមែនពុកឯងអត់មានប្រាក់មែនប៉ុន្តែឯងត្រូវដឹងសុំសិល100ឆ្នាំបានរួមដំណើរសុំសិល1000ឆ្នាំទើបបានរួមដំណេកអ្វីអ្វីទាំងនេះសុទ្ធតែបានដោយការលំបាកក៏ប៉ុន្តែពេលដែលចេញក្រៅគ្មានក្រែសាញ់អង្គុយទៀតទេតើម៉ែដើរតិចណាស់ហេណាស់ថែមទាំងត្រូវគេតាមសម្រាប់ទៀតអញ្ចឹងម៉ែរត់តែមិនអាចចេញពីគាត់បើម៉ែមិននៅក្បែរខ្លួនគាត់ទេមិនរត់តែគ្រោះថ្នាក់ទៅហើយទេសូមចុចលើប៊ូតុង Subscribe រួចចុចរូបកណ្ដឹងដើម្បីបានទស្សនាខ្សែភាពយន្តភាគចិនជាច្រើនទៀត见月狼烟飞翔